គុំធេរានធេរៈគ្រប់ព្រះអង្គតានពោបងប្អូនទាំងអស់គ្នាមិញដាច់ទៅអឺនឹងនឹងយកប្រធានបទអឺមួយតទៅនឹងបញ្ហានៅក្នុងជីវិតនេះដែលមានពុទ្ធបរិស័ទយើងអាចពិសេសអឺអ្នកដែលមានសេចក្តីទុក្ខហ្នឹងមិនមានតែមនុស្សចាស់ណាទាំងក្មេងទាំងចាស់ហើយអ្នកខ្លះហ្នឹងអឺក្មេងហ្នឹងសឹងតែមានវិបត្តិច្រើនជាងមនុស្សចាស់ទៅទៀតដោយសារមិនទាន់មានបទពិសោធន៍ច្រើននៅក្នុងជីវិតតែដល់ពេលជួបបញ្ហាទៅក៏អឺទប់ទល់លំបានហើយអាចនឹងនាំឲ្យគិតខ្លីចង់សម្លាប់ខ្លួនអីទៅទៀតក៏មានដែរអឺជាបានខ្ញុំគណៈមកពីគិតថាពធរនឹងមានសារៈសំខាន់សម្រាប់មនុស្សគ្រប់វ័យទាំងអស់ទាំងចាស់ទាំងក្មេងទាំងអឺទាំងស្រីទាំងប្រុសក្នុងវ័យណាក៏ត្រូវការអឺធម៌នឹងជួយដែលវាដូចជាយើងឈឺយើងវ័យណាក៏ត្រូវការប្រើថ្នាំដែរហើយធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងជាឱសថសម្រាប់ជួយសម្រាលទុក្ខមនុស្សកុំឲ្យមានសេចក្តីទុក្ខច្រើនពេកអញ្ចឹងបើមានពេលវេលាមានឱកាសក៏អាចឆ្លៀតដើម្បីយកថ្នាំមកទុកព្យាបាលផ្លូវចិត្តរបស់យើងអើធម៌របស់ព្រះអង្គអឺបញ្យល់ពីហេតុផលប្រាប់ពីវិធីកាត់បន្ថយសេចក្តីទុក្ខក្នុងជីវិតនឹងឧទាហរណ៍និយាយពីរឿងការប្រកាន់ហួងហែងមានអ្នកអញខ្លាំងស្អីស្អីទៅតែបានដូចអញរហូតអីជីវិតវាមិនចេះតែបានដូចយើងចង់រហូតទេដល់យើងមានបញ្ញាមួយប្រាប់ខ្លួនឯងថាជីវិតនឹងវាមានឡើងវាមានចុះអឺហើយយើងត្រៀមខ្លួនឲ្យហើយវាដូចជាក្មេងប្រឡងបាក់ឌុបយើងវាបានរៀនហើយចឹងដល់ពេលទៅប្រឡងវាអត់សូវភ័យទេយ៉ាងណាជីវិតរបស់យើងនឹងយើងបានត្រៀមឲ្យហើយថាជីវិតនឹងវាមានពេលដែលនឹងជួបបញ្ហាជាយថាហេតុជាចៃដន្យនឹកស្មានមិនដល់ក៏មានដែរជីវិតនឹងមានគូសាបងផុសមួយនោះគាត់មានកូន2នាក់ហើយប្តីពូននឹងល្អវិញជីឡានទៅលេងនៅកំពង់សោមទៅគូគ្រូថ្នាក់ស្លាប់ទាំងអស់ទៅហើយគាត់នោះអ្នករៀនសូត្រល្អមែនតើហើយសិតរឿងនឹកស្មានមិនដល់អ្នកណាគូគិតថាវាមិនគួរអញ្ចឹងសោះប៉ុន្តែរឿងវាគួរដោយសារវាកើតឡើងអញ្ចឹងប៉ិនមានមែនថាបដោយប៉ិនយើងប្រយ័ត្នប្រយែងទៅប៉ុន្តែវាអាចកើតឡើងជាយថាហេតុដោយចៃដន្យឬអីក៏អីអញ្ចឹងតែអញ្ចឹងបាននៅក្នុងធម៌នឹងឲ្យពិចារណាលោកពុទ្ធឲ្យពិចារណាឲ្យបានរឿយរឿយថាយើង
ចាស់យើងឈឺយើងស្លាប់ជាធម្មតាគ្មានអ្នកណាជៀសផុតបានទេកុំឲ្យមានសេចក្តីប្រមាទហើយយើងអាចនឹងបែកបាក់ព្រាត់ប្រាសពីមនុស្សជាទីស្រឡាញ់ថ្ងៃណាមួយឬក៏ជាចៃដន្យឬក៏ជាយៈថាហេតុមិនខានទេមិនអាចខាត់ទេពិចារណារឿយៗទៅវាធ្វើឲ្យយើងមានស្មារតីមួយពេលដែលរឿងនឹងកើតឡើងក៏យើងមិនសូវកើតទុក្ខខ្លាំងដែរវាឧបមាដូចជាយើងមានម៉ែចាស់ហើយយើងគាត់ឈឺយូរហើយ10ឆ្នាំហើយចឹងហើយយើងបានត្រៀមកាយត្រៀមចិត្តថាគាត់ថ្ងៃណាមួយនឹងលាចាកយើងទៅហើយយើងក៏បានប្រឹងប្រែងចាំគាត់អស់ពីសមត្ថភាពហើយដល់ពេលគាត់ធ្វើដំណើរទៅគឺយើងមិនសូវកើតទុក្ខខ្លាំងដែរដោយសារយើងបានត្រៀមទុកយ៉ាងណាជីវិតនឹងបើយើងមិនបានត្រៀមទុកទេពេលការប្រព្រឹត្តនឹងមកដល់វាកើតទុក្ខខ្លាំងឬក៏មិនចាំបាច់ថាចាំបាច់ទៅរឿងប្រព្រឹត្តទេរឿងរ៉ាវក្នុងជីវិតនឹងដោយសារជីវិតនឹងវាអំប៉ាក់អំប៉ើកដូចយើងបើកឡានលើផ្លូវយើងវាកលិចកលុកកលាក់វាឡើងទួលចុះទួលវាមានផ្លូវស្ទះវាមានភ្លើងស្ទប់អញ្ចឹងទៅហើយជីវិតហ្នឹងវាអញ្ចឹងវាមានរឿងដែលយើងត្រូវប្រឈមមុខជាប្រចាំថ្ងៃអញ្ចឹងហើយបើយើងចិត្តរបស់យើងនេះវាអត់រឹងមាំវារងទទួលឥទ្ធិពលពីអារម្មណ៍ខាងក្រៅហ្នឹងទាំងស្រុងពេកបើនិយាយពីថារាងកាយវិញវាអត់មានមុងស្ចងកុំឲ្យមូសខាំហើយដល់ចឹងគាត់តែគេស្ដីបន្តិចគេថាបន្តិចគេធ្វើមិនត្រូវចិត្តបន្តិចមូម៉ៅក្ដៅក្ហាយកើតទុក្ខដោយសារតែរឿងរ៉ាវខាងក្រៅបន្តិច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 ចឹងសកោចខាំកូលូតគេមូសខាំកូលូតចឹងទៅយើងអត់មានអីការពារសោះចិត្តនឹងវាអត់មានអង្គទីគររឿងរ៉ាវខាងក្រៅមកវាមានឥទ្ធិពលផ្ទាល់តែម្ដងបើយើងនៅផ្ទះអ្នកធំអញ្ចឹងគេដាក់កាមេរ៉ាគេដាក់សន្តិសុខមុននឹងឲ្យមនុស្សចូលក្នុងផ្ទះហ្នឹងគេសួរនាំមកពីណាពីណីយ៉ាងណាចិត្តរបស់យើងហ្នឹងជួនកាលយើងអត់បានឆែកមើលអ្វីដែលយើងយកមកទុកក្នុងគូក្បាលយកមកលេងចិត្តរបស់យើងរាល់ថ្ងៃហ្នឹងបើយើងបដោយឲ្យពួកខ្មោចព្រាយបិសាចមកនៅមកលេងចិត្តយើងរាល់ថ្ងៃវាមកលងមកបលាចមកលួចប្លន់សេចក្តីសុខខឹងតិចទៅច្នៃតិចទៅស្អប់តិចទៅរវើរវាយស្មុគស្មាញភ័យព្រួយបារម្ភហ្នឹងវាសតិជីបៈពួកព្រាយបិសាចមកលងបលាចជីកជន់លួចប្លន់សេចក្តីសុខពីចិត្តយើងទៅអញ្ចឹងតើយើងមានបញ្ញាស្មារតីសិក្សាពីការពិតនៃជីវិតមានពធនឹងនៅក្នុងខ្លួនជាប្រចាំ
ដាស់តឿនក្រើនរំលឹកពេលជួបបញ្ហារឿងរ៉ាវខឹងអីចឹងស្មារតីនឹងដឹងថាអូអញខឹងហ្នឹងចឹងវាជួយទប់យើងវាមិនដូចពីការមិនទាន់ស្ដាប់ធម៌សោះហ្នឹងគឺថាប្រុងប្រាវអញខ្លាំងអញជេរអញអាណាក៏អញខ្លាចដែរចឹងទៅឧទាហរណ៍ខ្ញុំគិតថាមើលស្លាយតិចបាទបងប្អូនបើមានសំណួរអីក៏អាចសួរបានណាខ្ញុំគិតថាឆ្លៀតពេលនឹងឆ្លើយបានខ្លះបើមានពេលវេលារយៈពេលនឹងមិនសូវបានជួបបងប្អូនច្រើនបាទជាឱកាសមួយដែលយើងបាននៅសល់មានជីវិតហើយយើងបានមានសុខភាពល្អយើងមានឱកាសស្វែងយល់ពីពធរពុជជីវិតនឹងបើយើងរស់នៅដោយគ្មានការអប់រំខ្លួនអប់រំចិត្តនឹងទីជីវិតនឹងមិនបានសុខទេតបើត្បិតថាមានលុយកាក់មានទ្រព្យសម្បត្តិកិត្តិយសខ្ពង់ខ្ពស់ខ្ញុំមិនដឹងថាភាពជួបច្រើនដែរអ្នកដែលមានទ្រព្យសម្បត្តិមានមុខមានមាត់នឹងបើណាបើខ្វះធោក្នុងខ្លួនហ្នឹងមិនបានសុខទេប្រមាណខែមុននោះទួជើអ្នកចម្រៀងករ៉េនោះស្លាប់ទៅ3ចង្អប់ហើយទៅពី3អាទិត្យហ្នឹងអ្នក design mode របស់អាមេរិកាំង3ក៏សម្លាប់ខ្លួនទៅសូរខ្វះលុយចាយថាមិនខ្វះទេប៉ុន្តែវាមានបញ្ហាទៅតាមផ្លូវចិត្តហ្នឹងអញ្ចឹងបានយើងត្រូវព្យាយាមរៀបចំចិត្តគំនិតឲ្យបានល្អកុំឲ្យចិត្តនឹងវាស្មុគស្មាញនៅវាវាច្រើនពេកយើងមិនបានសុខទេហ៊ានទទួលស្គាល់ការពិតនៃជីវិតអ្វីដែលបានកើតឡើងមិនចេះតែបានតាមចិត្តយើងចង់រហូតកូនមិនចេះតែធ្វើត្រូវចិត្តយើងរហូតការងារវាមិនចេះតែបានដូចយើងចង់រហូតកូនចៅក៏មកវាមិនមែនចេះតែស្ដាប់ប្រកបយើងធ្វើដូចចិត្តយើងរហូតតែយើងនៅតែបដៅយើងនៅតែណែនាំយើងនៅតែជួយប្រាប់អញ្ចឹងប៉ុន្តែយើងត្រូវមានវិធីដោះសេចក្តីទុកពីក្នុងចិត្តរបស់យើងខ្ញុំប្រឹងជួយអស់ពីលទ្ធភាពឲ្យបើវិញអ្នកមិនអនុវត្តតាមទេនឹងកម្មអ្នកណាអ្នកនឹងទទួលទៅហ្នឹងហើយមានអ្នកសួរសំណួរនេះវាធំពេកឆ្លើយមួយម៉ាត់មិនអស់ទេហេងហូលីវូដនេះទៅការអប់រំផ្លូវចិត្តពិតទៅបានយ៉ាងដូចម្ដេចអាហ្នឹងយើងត្រូវអប់រំទាំងកាយអប់រំទាំងវាចាអប់រំទាំងចិត្តយើងដំបូងឡើយយើងមិនទៅលួចទៅឆក់ទៅប្លន់ទៅអីធ្វើអីខ្វក់គេទេតែធ្វើខ្វក់ជេរបចោអីអីគេហ្នឹងវាភ័យព្រួយបារម្ភអាហ្នឹងយើងចិត្តយើងអត់ស្ងប់ទេអញ្ចឹងបានការធ្វើសមាធិហ្នឹងគេឲ្យរក្សាសិលហ្នឹងកុំទៅលួចកុំទៅអេកអូចាក់ចុចគេទេវាមិនសក់វាមិនស្ងប់ទៅធ្វើសមាធិមិនបានល្អទេ
ហើយបានយើងចាប់ផ្ដើមរៀនស្ដាប់ឲ្យយល់រៀនស្វែងយល់ពីការពិតនៃជីវិតរៀនធ្វើសមាធិអីចឹងទៅទៅមានកន្លែងគេមានបងប្អូនស្រីណាទេថាតើឈ្មោះលក្ខណាចឹងតើធ្វើដូចម្តេចកុំឲ្យគិតច្រើនរឿងគិតច្រើនវាជាទម្លាប់របស់ចិត្តដែរចិត្តហ្នឹងមានតួនាទីសម្រាប់គិតប៉ុន្តែបើសិនជាឧទាហរណ៍ថាយើងបដោយឲ្យវាគិតអត់មានទីសម្ចតដូចខ្លែងដាច់ខ្សែចឹងយើងតាមវាអត់តល់វាតណាត់តណែងវាដេកអត់លក់វល់វល់វាស្មុកស្មាញយូរយូរទៅកើតជាមានវិបត្តិផ្លូវចិត្តឯតើយើងរៀនត្រួតពិនិត្យមើលអារម្មណ៍ដែលចូលក្នុងចិត្តរបស់យើងហ្នឹងហើយត្រួតពិនិត្យមើលចិត្តខ្លួនឯងផងមានស្មារតីមួយបើនិយាយពីថ្នាក់នៅមាត់ទ្វារហ្នឹងជាសន្តិសុខជាកាមេរ៉ាសុវត្ថិភាពចាំមើលអ្នកចូលមកអារម្មណ៍កុំឲ្យសើប្រមូលរឿងមួម៉ៅក្តៅក្រហាយរឿងអេអូចរឿងអីស្អីយកខកយកមកចូលក្នុងគូក្បាលពេកគូក្បាលនេះវាអាចឆ្លងរោគបើយើងប្រមូលរឿងស្មុគស្មាញច្រើនពេកយើងក៏វាស្មុគស្មាញដែរមិនថាមិនឲ្យគិតពីអ្នកដតីទេប៉ុន្តែមិនឲ្យតាមដានព័ត៌មានទេប៉ុន្តែត្រូវលៃលកយកព័ត៌មានល្អខ្លះមកទុកក្នុងគូក្បាលវាដូចជាយើងយក flash ដែលមានមេរោគមកដោតក្នុងកុំព្យូទ័រយើងអញ្ចឹងអាហ្នឹងដោតទៅវាឆ្លងមេរោគចូលក្នុងកុំព្យូទ័រយើងហើយបើយើងអត់មាន antivirus ការពារហ្នឹងហើយបើវាខឹងគេថាមានស្មារតីដឹងថាចិត្តអញខឹងបើវាច្នែនដឹងថាអញច្នែនបើវាស្ដាយក្រោយវាដឹងថាអូចិត្តអញស្ដាយក្រោយបើចិត្តហ្នឹងវាវើវាច្រើនដឹងថាចិត្តហ្នឹងវើវាច្រើនអាហ្នឹងយើងដឹងវាអញ្ចឹងវាដូចឧបមាដូចយើងបើកឡានយើងដឹងថាលឿន150គីឡូម៉ែត្រក្នុងមួយម៉ោងវាអាចមានគ្រោះថ្នាក់អញ្ចឹងទៅតោមតិចយើងជន់ហ្វ្រាំងប្រថុយល្បឿនហើយមានស្មារតីតាមដានរហូតក្នុងជីវិតនឹងកុំបដោយខ្លះទៅគួយអញ្ចឹងភ្នែកស្លើមិនដឹងទៅដល់ណាទេអានឹងមានន័យថាយើងកាត់ខ្សែខ្លែងឲ្យចិត្តនោះវាទៅតាមខ្យល់ហើយនឹងអត់មានបានទាញអីមានខ្សែស្មារតីទាញមកវិញឧបមាមួយទៀតដូចជាអ្នកស្រែដឹកគោឲ្យស៊ីស្មៅតាមភ្លឺអញ្ចឹងបើធម្មតាគោវាជួយចិត្តឆក់ស្រូវឆក់សតូងគេនៅអមសងខាងភ្លឺហ្នឹងតែកាលណាឆក់ឲ្យយើងទាញមកវិញឆក់ទាញមកវិញយ៉ាងណាចិត្តហ្នឹងវាជួយចិត្តអន់ចិត្តវាជួយចិត្តច្នៃវាជួយចិត្តគិតច្រើនវាជួយចិត្តល្វើល្វាយអញ្ចឹងពេលណាវាខឹងអូខឹងទាញវាមកពេលណាច្នៃអូច្នៃណាទាញមកវិញមកអានឹងតើយើងធ្វើម្ចាស់គួយើងជាម្ចាស់ចិត្តវិញហើយហ្នឹងបងប្អូនមានសំណួរអីទៀតបងអឺ
នេះមានម្នាក់នេះថាពេលខឹងគេធ្វើយ៉ាងណាទើបអាចទប់អារម្មណ៍បានមើលវតីលុចនេះអឺកំហឹងនឹងជួនកាលវាខ្លាយជានិស័យរបស់មនុស្សហើយជួនកាលវាអាចបណ្ដាលមកពីជំងឺនៅក្នុងខ្លួនក៏អាចធ្វើឲ្យអ្នកនឹងឆាប់ឆេវឆាវដែរឧទាហរណ៍ថាអ្នកនឹងមានជំងឺក្រពះពោះវៀនអញ្ចឹងអ្នកនឹងភ័យក៏ភ័យឆេវឆាវក៏ឆេវឆាវនិយាយប៉ះបានគឺថាខ្លួនឯងមិនចង់ខឹងឯប៉ុណ្ណាអាជំងឺនឹងវាទាញឲ្យឆាប់ភ័យឆាប់ឆេវឆាវប៉ះបានអញ្ចឹងក្នុងករណីហ្នឹងយើងត្រូវព្យាបាលជំងឺហ្នឹងឲ្យបានធូរស្បើយសុបួលអឺធូរហ្នឹងទៅអឺវាអាចធូរស្បើយផ្នែកផ្លូវចិត្តខ្លះពីព្រោះអឺអ្នកដែលមានបញ្ហាឧទោសកាត់ប្រមាថអ្នកធ្លាប់វះកាត់ស្ត្រីមានផ្ទៃពោះអីធ្លាប់វះកាត់អីចឹងអឺមានបញ្ហាធ្វើឲ្យអារម្មណ៍នឹងឆាប់ឈឺឆៅនឹងច្រើនណាស់អានឹងអឺឥទ្ធិពលនៃរាងកាយទៅលើផ្លូវចិត្តចំណែកផ្លូវចិត្តខ្លួនឯងផ្ទាល់ក៏អាចធ្វើឲ្យយើងឆាប់ទទួលប៉ះពាល់ដែរឧទាហរណ៍ទៅបើមនុស្សនឹងធ្លាប់តែជាមនុស្សងក់ងោយធ្លាប់ជាមនុស្សជួចចិត្តអន់ចិត្តប៉ះម្បានមុខកំមៅឆេវឆៅអាហ្នឹងគឺអ្នកហ្នឹងឲ្យតែមានរឿងអីតិចមុខកំមៅយើហ្មងសំដីសំដៅប្រុងប្រៅជានិស័យពីកំណើតរបស់អ្នកហ្នឹងប៉ុន្តែនៅតែអាចកែបានអញ្ចឹងបើគាត់ថាត្រូវព្យាយាមការតាំងចិត្តការយល់ឲ្យប្រតិបត្តិជាប្រចាំឲ្យឬមួយទៀតដែលអាចនាំឲ្យមានអតិពលឆាប់ឆេវឆាវដែលយើងនៅជាមួយនឹងមនុស្សដែលយើងទាស់ចិត្តច្រើនអានឹងក៏បញ្ហាដែរឧទាហរណ៍កន្លែងការងារយើងអន់ចិត្តជាមួយអ្នកនឹងយើងមិនសូវពេញចិត្តទៅនៅនឹងយូរយូរកើតជំងឺអានឹងអានឹងអាត្មាមិនដឹងថាឲ្យយោបល់ថាត្រូវដូរការងារឬក៏មិនទេប៉ុន្តែបើអាចទប់ចិត្តបានយើងព្យាយាមកុំសូវមលឹកមលើករឿងខកកុំសូវចាប់កំហុសកុំសូវហើយចំណុចខ្សោយគេពេកពីព្រោះតែយើងនឹកពីអ្នកហ្នឹងយើងក្តៅក្រហាយយើងអាចហ៊ានអនុញ្ញាតឲ្យគេខុសពីយើងអនុញ្ញាតឲ្យដើមដូងខុសពីដើមថ្នោតយើងអនុញ្ញាតឲ្យផែនដីនេះវាកពីកពកมันអាចរៀបស្មើដូចចិត្តយើងចង់បានទេហើយតលើយើងមានខន្តីមានអត់ធន់ខ្លះក្នុងជីវិតហ្នឹងយើងកុំគិតថាស្អីស្អីត្រូវតែបានដូចអញចង់អាហ្នឹងបានទេតាមតែគិតចឹងយើងមានបញ្ហាហើយមួយទៀតមនុស្សដែលជួចចិត្តទឹះអាហ្នឹងក៏ឆាប់ឆេវឆាវដែរដូចថាស្អីក៏ទឹះអាហ្នឹងបានសុខដែរហើយវាជាឥតហ្មងពិភពលោកនេះសម្រាប់ម្នាក់ហ្នឹងអាហ្នឹងយើងមិនមែនថាមិនឲ្យខ្វល់ពីគេទេយើងក
ឃើញចំណុចណាជួយណែនាំប្រាប់យើងប្រាប់ទៅឲ្យបើចំណុចណាដែលថាវាលំមអាចអត់អោនឲ្យបានគូចឹងទៅនិស័យរបស់គ្នាផ្សេងគ្នាចឹងណាអើនេះមានឈ្មោះសុកហេងការធ្វើសមាធិនឹងត្រូវនឹកចិត្តយ៉ាងម៉េចយោនឹងត្រូវការមានពេលមកមានគ្រូមានម៉អីធ្វើទៅប៉ុន្តែជាគូការសមាធិនឹងរបៀបធ្វើចិត្តឲ្យនឹងឲ្យស្ងប់ចឹងហ៎ថ្ងៃនឹងតាមក្បួនវិទ្យាសាស្ត្រក្តីក្នុងពុទ្ធសាសនាក្តីដោយសារចិត្តមនុស្សវារវល់រវាយបើភាសាបច្ចេកទេសហងាយគេហៅ multitask មនុស្សគិតអញ្ញាអញ្ញាច្បុកច្បល់អ្នកវិទ្យាសាស្ត្ររកឃើញថាហ្នឹងជាមូលហេតុចម្បងនាំឲ្យមនុស្សមានទុកច្រើនមានគេធ្វើការសិក្សាមួយនៅ Stanford ខ្ញុំគណៈជួបមួយសាស្ត្រាចារ្យនៅប្រទេសស្រីលង្កាហ្នឹងគាត់ប្រាប់អញ្ចឹងហើយគេ recommend គេផ្ដល់យោបល់ឲ្យធ្វើសមាធិឲ្យមានសតិស្មារតីជាប្រចាំគេហៅ mindfulness អីដល់ពេលរបៀបធ្វើហ្នឹងឧទាហរណ៍អ្នកខ្លះទៅជួយចាត់ធ្វើទាំងហើមចេញទាំងហើមចូលអានាបានសតិហ្នឹងណារៀនទាញចិត្តកុំឲ្យហោះហើរទៅចិត្តយើងនឹងស្វាលចាប់ឲ្យវាអង្គុយមកកន្លែងនឹងវាមិនព្រមអង្គុយឯប៉ុណ្ណាត្រេនវាវឹកហាត់វាឲ្យវាតាមដានខ្យល់ទាំងហើមចេញទាំងហើមចូលកុំឲ្យវាទៅណាអញ្ចឹងតែយូរយូរទៅយើងអាចត្រេនវាបានអូនៅនឹងចិត្តនៅនឹងទាំងហើមចេញទាំងហើមចូលប៉ុន្តែបើមានពេលវេលាសូមឲ្យទៅរកគ្រូពយល់បានក្បោះក្បាយអ្នកខ្លះទៅក៏ចម្រើនមេត្តាភាវនាទៅតើតើតើសំណួរនោះមានញោមស្រីឬក៏អ្នកណាទេថាសវណ្ណវណ្ណីជាលថាគណាដេកមិនលក់សោះលេបឋានងុយច្រើនក៏មិនលក់ទៀតទៅធ្វើដូចម្ដេចឋានហ្នឹងវាអាចជួយយើងម្ដងម្កាលប៉ុន្តែពុយជួយហើយវាជាប្រចាំវាអាចមានគ្រោះថ្នាក់ដល់សុខភាពវិញ្ញាណអីចឹងទៅយូរយូរទៅប្រើឡើងកម្រិតរហូតពី1ទៅ2ពី2ទៅ3អញ្ចឹងខ្ញុំគិតថាធ្លាប់មានប្អូនស្រីម្នាក់នៅបញ្ញាសាស្ត្រគ្នាគេអត់លក់អញ្ចឹងក៏សាកឲ្យធ្វើពិសោធន៍មួយស្មារៀនហ្នឹងឲ្យចម្រើនមេត្តាមុននឹងគេង5នាទីសូមឲ្យសោតពាក្យនឹងញញឹមសบายចិត្តផ្ដោតសក្តីស្រឡាញ់ឲ្យខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអាហង្សុខិតោហោមិនិទុក្ខោពាក្យនៅក្នុងវិសុទ្ធិធម៌នឹងវែងជាងនឹងពេលខ្ញុំកណាយកពាក្យខ្លីនឹងមកឲ្យបងអូនស្រីយកមកសោតពេលមុនគេង5នាទីពេលក្រោយពីគេងនឹង5នាទីទៅហើយពេលណាទំនេរនឹងនៅម្នាក់ឯងមួយនាទី2នាទី3នាទីអីសូមឲ្យខ្ញុំបានសុខរួចផុតពីទុកសូមឲ្យខ្ញុំបានសុខរួចផុតពីទុក
ឃើញប្អូនស្រីនឹងក្នុងរយៈពេល10ថ្ងៃនៃការធ្វើពិសោធន៍នឹងគ្នាបានគេងលក់បានស្រួលជាងមុនដោយមិនចាំបាច់ប្រើថ្នាំប៉ុន្តែបើឧទាហរណ៍ថាញោមធ្លាប់ប្រើថ្នាំចឹងហើយនឹងមិនអាចភ្លាមភ្លាមបានទេអឺពីព្រោះវាគូក្បាលនេះវាទៅជាទម្លាប់ប្រឈរភ្នែកគេអាចលក់ចឹងហើយចឹងតើអឺត្រូវការពេលវេលាអប់រំចិត្តអ្នកខ្លះស្ដាប់ធម៌ទៅអ្នកខ្លះអ្នកខ្លះទៅស្ដាប់ភ្លេងអីចឹងទៅណាអានឹងមានចឹងដែរអានឹងត្រូវការពេលវេលាខ្ញុំគិតថាធ្លាប់ជួបច្រើនគ្នាណាដែលមានបញ្ហាគេអាចលក់ហ្នឹងទៅអាមេរិកនោះក៏ជួបដែរហើយគាត់ថាលើគាត់ធូបកាត់បន្ថយការប្រើថ្នាំនឹងបានច្រើនមែនទែនគាត់មកស្ដាប់ធម៌គាត់រៀនលះកាត់អាភាពស្មុគស្មាញគិតច្រើនអីអីហ្នឹងគាត់ធូរស្បើយគាត់ដូចថាធម៌នឹងជួយព្យាបាលពីខាងក្នុងហើយថ្នាំនឹងជួយពីខាងក្រៅពីមុនគាត់ពឹងលើថ្នាំឡើងខ្លាយជាសើសើមនុស្សអស់ហើយដូចថាគាត់ពឹងលើថ្នាំពេកគាត់បានស្ដាប់ធម៌ទៅរៀងធូរហើយគាត់លេងគាត់មកប្រាប់គាត់លេងសើប្រើថ្នាំហើយអឺឈ្មោះអីគេនេះប្រុសស៊ីតើធ្វើបែបណាទើបសម្រេចគោលដៅក្នុងការសម្រេចចិត្តនៅក្នុងធម៌លោកមានគោលការណ៍4ណែនាំឲ្យសម្រេចកិច្ចការងារដែលយើងចង់បានទី1ត្រូវរកការងារណាដែលយើងពេញចិត្តឲ្យបានយើងចង់បានអីឲ្យប្រកបសិនឧទាហរណ៍ទៅបើរៀនខ្ញុំចង់រៀនអាគីតិចខ្ញុំចង់រៀនធនាគារអញ្ចឹងឬក៏ខ្ញុំចង់រៀនពេទ្យអាហ្នឹងទៅចាប់ឲ្យដែលយើងពេញចិត្តហ្នឹងឲ្យបានសិននៅក្នុងធម៌លោកហៅថាឆន្ទៈមានន័យថាពេញចិត្តនឹងការងារហ្នឹងបើយើងគេសួរទៅចង់បានអីចង់ជោគជ័យវិញគេសួរចង់ជោគជ័យក្នុងរឿងអីថាខ្ញុំមិនដឹងដែរហ្នឹងអាហ្នឹងងាប់មួយជីវិតនឹងបានអីទេអញ្ចឹងដំបូងគេសួរខ្លួនឯងថាខ្ញុំចង់ជោគជ័យខ្ញុំចង់បានអីមានការពេញចិត្តស្អីគេហើយកំណត់អានឹងឲ្យបានមួយឲ្យប្រកាសសិនគោលដៅហ្នឹងហើយទី2ស្ពានដើម្បីចម្លងពីកន្លែងឈរបច្ចុប្បន្នទៅគោលដៅហ្នឹងអត់មានអីមកជំនួសការព្យាយាមបានក្នុងក្នុងធម៌លោកហៅវីរិយៈផឹងយើងបញ្ញាខ្សោយយើងចំណាយពេលយូរជាងគេបញ្ញាខ្លាំងគេទៅលឿនជាងយើងកុំប៉ុណ្ណឹងបច្ចេកគ្នាអីជុំការយើងអត់អាចលឿនដូចគេបានទេប៉ុន្តែយើងអាចរៀនសូត្រពីគេបានទី3អាយបើមិនទាន់បានសម្ញាច់កុំអស់សង្ឃឹមមានចិត្តតៈមានការត្រិះរិះពិចារណាកុំអស់សង្ឃឹមថាទៅមនុស្សជាមើលទៅអីអីចឹងអស់សង្ឃឹមនាំឲ្យឆាប់បរាជ័យខ្ញុំកណាលើករណីខ្លួនឯងថាធ្វើវីដេអូនៅក្នុងFacebook ណាខ្ញុំកណាមិនចេះអ្នកធ្វើ IT ខ្ញុំកណាមិនចេះទេប៉ុន្តែដោយសារការពេញចិត្តក្នុងការធ្វើហើយនឹកឃើញតែវាជាវិធីផ្សព្វផ្សាយបានលឿនហើយដល់យុវជនមនុស្សភាគច្រើនចេះតែប្រឹងធ្វើគិតមកដល់ឥឡូវនេះ
3 400 វីដេអូហើយដែលនៅក្នុង Facebook ហើយគេយកទៅដាក់ YouTube អីទាំងទៀតតែអឺវាជាចំណងចំណូលចិត្តអ្វីដែលយើងចង់ហើយវាមានប្រយោជន៍ដែលយើងឃើញថាវាមានប្រយោជន៍យើងចេះតែប្រឹងទៅទៀតតែអញ្ចឹងមុខវិជ្ជាដែលយើងពេញចិត្តហ្នឹងអឺសំបីហត់ក៏យើងនៅតែធ្វើការកើតដែរប៉ុន្តែបើសិនជាម៉ែបខំឲ្យរៀនអាហ្នឹងអាហ្នឹងរៀនបានពាក់កដាលបោះច ਵ ាចោលកដាលទៅលេអាហ្នឹងដួលហើយបរាជ័យហើយទីអញ្ចឹងទី4គឺត្រូវតែឆ្លាតវាងវៃសួរនាំមានតំណាក់តំណងល្អសុំយោបល់ពីគេអីចឹងទៅវាមានឆន្ទៈពេញចិត្តនឹងការងារនឹងឬអាណាដែលយើងពេញចិត្តវីរិយៈត្រូវតស៊ូព្យាយាមអត់មានអីជំនួសបានទេអាហ្នឹងហើយផឹងតាមសមត្ថភាពរបស់យើងចិត្តមានទឹកចិត្តនឹងពេញបបោមិនឆាប់អស់សង្ឃឹមទេហើយនឹងវិមង្សាបញ្ញាវៀងវៃសួរនាំស្រាវជ្រាវត្រេះរិះពិចារណាតំណាក់តំណងល្អអីចឹងដែរអឺខ្ញុំក្រាបហើយជាមិនបានវែងឆ្ងាយទៅទៀតទេមើលទៅប្រហែលថ្ងៃនេះមិនសូវជាស្រួលខ្លួនប៉ុន្តែជំរាបជូនបងប្អូនដែលបើមានពេលទំនេរថ្ងៃស្អែកអាចអញ្ជើញមកចូលរួមពិធីរាប់បាតនៅវត្តនិគុតវ័នគុលតឹងម៉ោង9ជាងនឹងចាប់ដើមរាប់បាតប្រសង200អង្គជាងក្នុងកម្មវិធីសោចសគុណហ្វេរីអញ្ចឹងមានសទ្ធាជ្រះថ្លាក៏ជើញតាមបុណ្យកសលខ្ញុំកណាចូលរួមប៉ុណ្ណឹងចាំមានពេលលើកក្រោយទៀតចាំជួបមួយបងប្អូនទៀតបង